វ័យ30ឆ្នាំក្បែរ40ឆ្នាំហើយតារាល្បីប៉ុន្មានរូបនេះគ្មានខ្វល់រកគូគាប់បង្កើតរសជាតិជីវិតនិងគេសោះក្រឡេកទៅមើលក្នុងរង្វង់សិល្បៈអ្នកសិល្បៈជាច្រើនបានសម្រេចចិត្តរៀបការសាងគ្រួសារនិងមានទាយាទស្នងត្រកូលកំពុងរស់នៅយ៉ាងមានសុខសុភមង្គលប៉ុន្តែបើងាកទៅចាប់អារម្មណ៍តារាចម្រៀងប្រុសស្រីប៉ុន្មានដួង បាទទោះបីជាមានវ័យជ្រេប្រមាណជា30ទៅ40ឆ្នាំអស់ទៅហើយក៏ដោយនៅតែមិនទាន់សម្រេចចិត្តរៀបការសាងគ្រួសារហើយសូម្បីតែគូស្នេហ៍ក៏មិនទាន់ឃើញបើកបង្ហាញផងដែរតារាទាំងប៉ុន្មានដួងនោះរួមមានតារាចម្រៀងប្រុសឈុនសវណ្ណរាជមកដល់ពេលនេះបាទទោះបីជាលោកមានវ័យ30-7ឆ្នាំហើយក្តីប៉ុន្តែគេមិនធ្លាប់បានឃើញលោកកឹកគូរឿងគូជីវិតឬបើកបង្ហាញថាមានគូស្នេហ៍នៅឡើយនោះទេ ទី2ផនស្រីខូចតារាចម្រៀងស្រីរូបនេះវ័យក៏ជ្រេបន្តិចហើយដែរប៉ុន្តែចាប់តាំងពីលេចលឺធ្លាប់ជួបស្នេហ៍ខកបំណងម្ដងហើយគេក៏មិនដែលឃើញនាងបង្ហាញពីទំនាក់ទំនងស្នេហាហានិងបរិះណាម្នាក់នៅឡើយទៀតទី3លោកករណាពេជ្រចំពោះតារាចម្រៀងប្រុសករណាពេជ្រវិញបើទោះបីជាមានវ័យកាន់តែគៀសតែ 40ឆ្នាំហើយក្តីតែលោកក៏មិនទាន់មាន 100 ណាមួយនិយាយពីរឿងចូលរោងការឬបង្ហាញពីទំនាក់ទំនងស្នេហាជាមួយនឹងនារីរូបណានៅឡើយដែរទី4កញ្ញាសុកស៊ីឡាលិនតារាចម្រៀងស្រីសុកស៊ីឡាលិនក៏មានវ័យមិនតិចនោះដែរប៉ុន្តែគេក៏មិនដែលឃើញនាងបើកបង្ហាញរឿងស្នេហាឬកឹកគូរឿងជីវិតគូរបស់នាងម្ដងណាឡើយទី5អេលិចចន្ទ្រាតារាចម្រៀងប្រុសរូបនេះមានវ័យជាង30ឆ្នាំទៅហើយដែរប៉ុន្តែមហាជន ក៏មិនទាន់ឃើញលោកបង្ហើបរឿងសាងជីវិតគ្រួសារឬបើកចំហស្នេហ៍ជាមួយនឹងនារីរូបណាផងដែរទី6សុគន្ធធេរយុតារាចម្រៀងប្រុសសុគន្ធធេរយុឆ្នាំនេះមានអាយុ31ឆ្នាំហើយប៉ុន្តែចំពោះរឿងស្នេហាវិញក៏ហាក់មិនដែលបង្ហើបពីជីវិតគូស្រករបស់លោកនោះដែរទី7សុកស្រីនាងតារាចម្រៀងស្រីរូបនេះចាប់តាំងពីជួបស្នេហ៍ខកបំណងស្ពាយឈ្មោះជាអ្នកមេម៉ាយជាច្រើនឆ្នាំកន្លងទៅនេះ ក៏មិនទាន់ឃើញអ្នកនាងស្វែងរកម្ចាស់ស្អំបេះដូងថ្មីនោះទេដែលសពថ្ងៃរស់នៅក្នុងជីវិតអ្នកមេម៉ាយហៃសូយ៉ាងមានក្តីសុខបំផុតអ្នកមេម៉ាយសាច់សខ្ចីសុខស្រីនាងកន្លងមកតែងតែត្រូវបានមហាជនអ្នកគាំទ្រលួចសរសើរពីអត្តចរិតសុភាពរាបសារជាពិសេសទោះបីជាពេលនេះអ្នកនាងមានវ័យជាង30ឆ្នាំហើយក្តីក៏នៅតែជាសម្រស់ស្រស់ស្អាតទាក់ទាញភ្នែកទស្សនិកជនឲ្យតាមសម្លឹងមិនចិនណៃនោះទេ ជាការពិតសុកស្រីនាងមិនត្រឹមតែមានចរិតសុភាពរាបសារទន់ភ្លន់ហើយក៏ជាតារាចម្រៀងស្រីដែលស្ងប់ស្ងាត់មិនសូវចូលចិត្តបង្ហាញពីជីវិតឯកជនច្រើនឡើយដោយឡែកស្រាប់តែស្ងាត់ស្ងាត់អ្នកមេម៉ាយវ័យក្មេងរូបនេះបានធ្វើដំណើរកំសាន្តទៅដល់ទីក្រុងប៉ារីសនាទឹកដីប្រទេសបារាំងស្ងាត់ស្ងាត់ធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលមិនស្ទើរឡើយគ្រាន់តែទៅដល់ប្រទេសបារាំងភ្លាមសុកស្រីនាងបានថតរូបបង្ហោះនៅលើបណ
ក្នុងនោះមានអ្នកគាំទ្រជាច្រើនបានបញ្ចេញមតិយោបល់លើកសរសើរសម្រស់តារាស្រីរូបនេះចំណែកឯអ្នកខ្លះក៏នាំគ្នាលងនៅស្នាមញញឹមដ៏ទាក់ទាញរបស់នាងសឹងតែដកចិត្តមិនរួច